តាសានកឹមសៀនកំណៅពេលស្ទើរមួយជីវិតដើម្បីចូលក្រុមឯកសារបច្ចុប្បន្នរបស់កតោជាថ្មីដែលបានបាត់បង់ក្នុងសង្គ្រាមប្រវត្តិសាស្ត្រកម្ពុជាបងប្អូនទាំងអស់គ្នាប្រកាសដឹងហើយថាខ្មែរមានក្បាច់គុណបុរាណបុកតោដែលជាកេរមរតកពីដូនតាបានបន្សល់ទុកជាង2000ឆ្នាំមកហើយតែបងប្អូនមួយចំនួនច្បាស់ជាមិនដែលស្គាល់ឈ្មោះឬឃើញមុខពាក្យបុរាណខ្មែរដែលខិតខំចំណាយពេលជិតមួយជីវិតដើម្បីចងក្រងឯកសារបង្ហាត់បង្រៀននិងសបផ្សាយគុណរបស់តោឲ្យពិភពលោកទទួលស្គាល់នេះជាអ្នកណាឡើយកាលពីជាង2000ឆ្នាំមុនបុព្វបុរសដូនតាខ្មែរយើងលោកបានបង្កើតក្បាច់គុណរបស់កតោឡើងសម្រាប់ការពារសត្រូវនិងទឹកដីដែលការនោះក្បាច់គុណរបស់កតោដើម្បីខ្លាំងណាស់ហើយវាដល់ទៅរាប់មើលក្បាច់ឯនោះក្រោយមកក្បាច់គុណរបស់កតោបានបែកបាក់និងបាត់បង់ដោយសារសង្គ្រាមនិងលែងមានឈ្មោះនៅលើពិភពលោកទៀតពេលនោះហើយដែលលោកគ្រូតាសានកឹមសៀងបានដើរប្រមូលឯកសារក្បាច់គុណមកចងក្រងឡើងវិញដើម្បីទុកឲ្យកូនចៅជំនាន់ក្រោយបានស្គាល់និងហាត់រៀនបន្តគ្រូសានកឹមសៀងបានដាក់បងពេលវេលាស្ទើរពេញមួយជីវិតដើម្បីស្រាវជ្រាវហាត់រៀននិងចងក្រងក្បាច់គុណរបស់កតោខ្មែរឡើងវិញហើយរយៈពេល40ឆ្នាំមកនេះលោកបានបង្ហាត់បង្រៀនដល់កូនដល់កូនចៅរាប់ម៉ឺនអ្នកនឹងធ្វើឲ្យពិភពលោកទទួលស្គាល់នូវក្បាច់គុណបុកតោខ្មែរលោកគ្រូតាសានកឹមសៀងជាអ្នកបង្កើតគុណរបស់បុកតោឲ្យរស់ឡើងវិញនិងជាបិតានៃក្បាច់គុណរបស់បុកតោជំនាន់ថ្មីហើយលោកគ្រូតាបានបង្កើតនូវក្បាច់គុណមួយទៀតដែលបានដាក់បញ្ចូលជាក្បាច់គុណរបស់បុកតោដែលមានឈ្មោះថាក្បាច់គុណក្រមាដោយសារតែក្បាច់គុណក្រមានេះមានភាពអស្ចារ្យនិងខ្លាំងលើពិភពលោកទទួលស្គាល់ហើយបានដាក់នាមឲ្យលោកគ្រូតាថាលោកតាក្រមានេះលោកគ្រូតាសានកឹមសៀងបានអញ្ជើញទៅផ្ទះកាហ្វេវប្បធម៌ជាសាលាបង្ហាត់បុកតោដល់យុវជន200នាក់ដើម្បីចូលរួមចំណែកជាល្ខោនខោក្នុងកម្មវិធីពិតកាលខោក្នុងឆ្នាំ2020ជាលក្ខណៈខ្នាតធំបាទជាចុងក្រោយខ្ញុំបងប្អូនជួយ Subscribe ឆានែលរបស់ខ្ញុំបាទផងដើម្បីទទួលបាននូវចំណេះដឹងនិងគន្លឹះសំខាន់ទាក់ទងជាមួយនឹងខាងថាទីផ្សេងការរស់ទីនិងជំនួយផ្សេងៗទៀតសូមអរគុណ។